តើយើងអាចលេងយកឈ្នះ Minecraft បានដែរឬទេបើសិនបើជាយើងជាមនុស្សពូកែផ្លិចច្រើនអ្នកទាំងអស់គ្នាដឹងស្រាប់ហើយការចាប់ដាំដំបូងនៅក្នុងហ្គេម Minecraft គឺគ្មានអ្វីក្រៅពីការកាប់ឈើនោះទេគឺដើម្បីយកវាមកក្នុងការផលិត crafting table ក៏ដូចជា pickaxe ហើយនិងពូថៅបន្ទាប់ពីកាប់ឈើរួចហើយវាធ្វើឲ្យខ្ញុំឆ្ងល់ថាតើយើងអាចលេងយកឈ្នះ Minecraft បានដែរឬទេបើសិនបើជាយើងជាមនុស្សពូកែផ្លិចច្រើនជាការចាប់ដាំលេងដំបូងខ្ញុំធ្វើការកាប់ដើមឈើជាមុនសិនដើម្បីផលិតជា crafting table និងឧបករណ៍ប្រើប្រាស់ផ្សេងៗទៀតមិនយូរប៉ុន្មានខ្ញុំក៏បានប្រទះឃើញ village មួយដែលវាពិតជារឿងដ៏ល្អមែនទែនព្រោះអីយើងអាចដើរប្រមូលគុំត្រូវយកធ្វើជាចំណីនិងឆេះតាមផ្ទះ villager ដែលវាមានរបស់ល្អល្អក្នុងការជំនួយដល់ការលេងរបស់យើងដើម្បីចង់ដឹងថាតើយើងអាចលេងយកឈ្នះ Minecraft បានដែរឬទេបើសិនបើជាយើងជាមនុស្សពូកែផ្លិចច្រើនវ៉ាវពិតជាល្អមែនទែនយើង spawn មកចំ village តែម្ដងនេះប៉ុន្តែសំខាន់ឥឡូវយើងកាប់ឈើជាមុនសិនបន្ទាប់ពីកាប់ឈើរួចហើយខ្ញុំក៏បានទៅកាប់ iron golem បន្តដើម្បីយក iron ព្រោះអីវាគឺជាវិធីសាស្ត្រដ៏លឿនបំផុតក្នុងការរើ iron ដោយមិនចាំបាច់ទៅដើររើតាម kill ទៅជីក kill អីចឹងតែការខ្ញុំលេង Minecraft ត្បូងខ្ញុំអាចចាប់អារម្មណ៍រឿងនឹងណាសុខចិត្តទៅជីកតាម kill ដើររើតាម kill ណាណីចឹងបងខ្ញុំចេះតែឆ្ងល់ថាតើយើងអាចលេងយកឈ្នះ Minecraft បានដែរឬទេបើសិនបើជាយើងជាមនុស្សពូកែផ្លិចច្រើនបាទអូខេបាទបណ្ដាវីដេអូខ្ញុំមិនដឹងធ្វើម៉េចចេះតែធ្វើអាក្បាលវីដេអូនឹងតិចលេងទៅសង្ឃឹមថាអ្នកនេះអត់វល់ចុះប៉ុន្តែសំខាន់អូផ្លិចហេយយូហៅស៊ីគួយញ៉ែបងប្អូនគេដូចជាសួស្ដីអ្នកទាំងអស់គ្នា welcome back with Gogusa ទូវិននៅវីដេអូបាទជំរាបសួរអ្នកគ្នាត្រឡប់មកជួបគ្នាជាមួយវីដេអូថ្មីទៀតណាបែកគ្នារីយូដែរបាទតែអ្នកគ្នាមានផ្លិចខ្ញុំនៅហើយមាននិកខ្ញុំអត់កុំភ្លេច comment ប្រាប់ខ្ញុំនៅខាងក្រោមផងបាទបាទ channel ខ្ញុំខាន upload ហើយជាចូល5ទៅ6ខែហើយខ្ញុំផ្លិច upload មែនណាយ៉ាងផ្លិចធ្វើវីដេអូមែនណាយ៉ាងនិយាយលេងទៅគឺដោយសារមករយៈនេះខ្ញុំជាប់រវល់ធ្វើការអញ្ចឹងអត់មានពេលធ្វើប៉ុន្តែឥឡូវកុំភ័យខ្ញុំមានពេលធ្វើវិញហើយអញ្ចឹងកុំភ្លេចរងចាំតាមដានទាំងអស់គ្នាហើយមកវិញលើកនេះគឺខ្ញុំមានរឿងពិសេសមួយគឺខ្ញុំនឹងធ្វើការ live stream នៅលើ channel YouTube នេះតែម្ដងបាទហើយអ្នកនេះបើជាសួរថាបានមកឡាយលើ Facebook ដោយសារតែឥឡូវខ្ញុំចង់ focus តែលើ YouTube អញ្ចឹងតែកុំភ័យអ្នកនៅមើល Facebook ក៏ខ្ញុំនៅផុសវីដេអូដែរវីដេអូដែរខ្ញុំលេង gameplay អីចឹងខ្ញុំកាត់ពី YouTube ខ្ញុំផុសនៅ Facebook ដែរអញ្ចឹងដូច្នេះអ្នកអត់ទាន់បាន subscribe ភ្លេច subscribe ផងហើយអ្នកដែល subscribe ហើយភ្លេចចុចសញ្ញាកណ្ដឹងផងដើម្បីនៅពេលដែលខ្ញុំផុសវីដេអូឬក៏ជាពិសេសនៅពេលដែលខ្ញុំ live stream អ្នកគ្នានឹងដឹងភ្លាមៗតែម្ដងបាទបានចូលមកភ្លាមៗទាំងអស់គ្នាហើយការ live stream ក៏ខ្ញុំមិន live តែលេង game សុទ្ធដែរក៏ខ្ញុំមានការ live និយាយគ្នាលេង live និយាយពី topic នេះនិយាយពី topic នោះធានបတ်នេះធានបတ်នោះអញ្ចឹងទៅណាយើង live random មិនផ្ដោតតែលើ game សុទ្ធទេ live stream ហ្នឹងហើយក៏មិន live តែនៅផ្ទះទាំងអស់ដែរខ្ញុំក៏មាន IRL live stream តែ live stream នៅខាងក្រៅពេលខ្ញុំទៅដើរលេងនៅណាឬក៏ទៅកម្មវិធី event អីអញ្ចឹងជាពិសេសខ្ញុំចូលចិត្តដើរ cosplay event អញ្ចឹងខ្ញុំអាចទៅ live ឯណាគ្នាមើលទាំងអស់គ្នានៅ follow ណាគេអត់បានទៅអីអញ្ចឹងចង់ឃើញអីអញ្ចឹងយ៉ាគឺខ្ញុំឥឡូវចង់ផ្ដោតលើ live stream ច្រើនចង់ focus លើ live stream បាទតែខ្ញុំក៏មិនមែនអត់ធ្វើវីដេអូសតដែរគឺខ្ញុំនឹងធ្វើខ្លះៗដែរអញ្ចឹងណារបៀបលេងចូលគ្នាអញ្ចឹងណាក៏មិនមែនអត់ធ្វើសតទេហើយចំពោះវីដេអូវិញក៏ខ្ញុំមិនមែនផុសវីដេអូលេងហ្គេមសតដែរក៏ខ្ញុំមានវីដេអូ vlog ឬក៏វីដេអូអីវា random ចម្រុះអញ្ចឹងមិនមែនលេងហ្គេមសតដូចលើកមុនទេបាទបាទអូខេវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេគឺចង់ជម្រាបប្រាប់អ្នកគ្នាថាខ្ញុំត្រឡប់មកធ្វើវីដេអូវិញហើយក៏មានការ live stream បន្ថែមទៀតបាទគឺហើយមាន content ច្រើនដែលខ្ញុំចង់ធ្វើបាទមិនបដោតតែលើ game sort ទេឥឡូវបាទមានតែប៉ុណ្្នឹងបាទអរគុណជួបគ្នានៅវីដេអូក្រោយឬក៏ live stream បាទភ្លេចចុចសញ្ញាកណ្ដឹងផងទៅពេលខ្ញុំ live អ្នកគ្នានឹងដឹងភ្លាមៗបាទបាយស៊ីយ៉ា